មហិច្ឆតាឈ្លានពានរបស់ចៅសៀមដែលចង់លេបខ្មែរជាង700ឆ្នាំនឹងត្រូវរលាយហើយស្ដេចសៀមនឹងរងភាពអាម៉ាស់ចាស់ជាប់ក្នុងប្រវត្តិសាស្ត្រសង្គ្រាមឈ្លានពានពីសំណាក់ចៅសៀមមកលើប្រទេសកម្ពុជាយើងបានធ្វើឲ្យកូនខ្មែរយើងជួបនៅសោកនាដកម្មដ៏ឈឺចាប់ហើយបងប្អូនខ្លះក៏បានកើតចិត្តបារម្ភនិងភ័យខ្លាចព្រោះតែប្រទេសសៀមជាប្រទេសធំមានទ័ពច្រើននិងមានអាវុធយុទ្ធបករទំនើបរួមទាំងយន្តហោះចម្បាំងជាដើមប៉ុន្តែទស្សនៈរបស់ខ្ញុំយល់ឃើញថាក្នុងសង្គ្រាមប្រទេសធំមិនប្រកាសថាអាចយកឈ្នះប្រទេសតូចបាននោះទេសង្គ្រាមកម្ពុជាសៀមលើកនេះសម្រាប់ទស្សនៈរបស់ខ្ញុំយល់ថាគឺសៀមមិនអាចឈ្នះខ្មែរដាច់ខាតបើសង្គ្រាមអូសបន្លាយពេលកាន់តែយូរសៀមខាតបង់កាន់តែធំហើយនៅពេលដែលសង្គ្រាមចប់សៀមក៏ឈឺចាប់កាន់តែធ្ងន់ផងដែរមហិច្ឆតារបស់ស្ដេចសៀមដែលចង់ដណ្ដើមទឹកដីកម្ពុជាលុបលាងភាពអាម៉ាស់របស់ខ្លួននិងរឿងអាក្រក់របស់ខ្លួនដែលគាត់សាងស្ទើរពេញមួយជីវិតនោះគឺមិនអាចទៅរួចទេសម្រាប់ខ្ញុំមិនត្រឹមតែជឿជាក់លើសម្ដេចហ៊ុនសែននិងសម្ដេចទឹកដី 100% នោះទេក៏ប៉ុន្តែខ្ញុំជឿជាក់លើសម្ដេចទាំងពីរ 1,000,000% ថាបូរណភាពទឹកដីស្របច្បាប់របស់កម្ពុជានឹងអាចការពារបានមូលហេតុដែលខ្ញុំជឿជាក់លើសម្ដេចតេជោហ៊ុនសែនពីព្រោះថាសម្ដេចធ្លាប់ឆ្លងកាត់សមរភូមិរហូតដល់ជាង100លើកហើយយុវវ័យរបស់លោកគឺជាអ្នកបញ្ជាទ័ពបាត់ទៅហើយសម្ដេចស្គាល់ស្ថានភាពសង្គ្រាមច្បាស់ណាស់និងមើលធ្លុះពីសភាពការដែលមនុស្សយើងទូទៅមិនអាចមើលឃើញទេហើយយើងកុំខ្វល់ថាលោកនឹងប្រើយុទ្ធសាស្ត្របែបណាតែត្រូវជឿជាក់លើសម្ដេចត្បិតអីសម្ដេចពុកធ្លាប់ប្រើដើមទុនជីវិតផ្ដើមពីមនុស្សតែប៉ុន្មានអ្នកប៉ុណ្ណោះក៏លោកអាចរកឃើញវិធីសាស្ត្រយកឈ្នះពលពតបាននិងបានបញ្ចប់សង្គ្រាមកាប់សម្លាប់ខ្មែរគ្នាឯងដែលអូសបន្លាយរាប់រយឆ្នាំបង្រួបបង្រួមខ្មែរឲ្យក្លាយជាខ្មែរតែមួយរបស់ទឹកដីនៃប្រទេសកម្ពុជាយើងតែមួយសង្គ្រាមកម្ពុជាសៀមកាលឆ្នាំ2008-2011ប្រទេសកម្ពុជាយើងមិនទាន់ខ្លាំងដូចឥឡូវផងមិនទាន់មានអាវុធទំនើបដូចឥឡូវផងក៏ប៉ុន្តែកាលនោះសម្ដេចពុកមានវិធីសាស្ត្រដើម្បីវាយចោលសៀមឲ្យតល់ច្រកហើយយើងអាចការពារទឹកដីយើងបានទាំងអស់ហើយជាពិសេសគឺប្រាសាទព្រះវិហារចុះតម្រាំពេលនេះដែលយើងមានទាំងសម្ដេចតេជោមានទាំងសម្ដេចធិបតីហ៊ុនម៉ាណែតដែលជាបណ្ឌិតសភាយោធាអាមេរិកផងនោះមកដឹកនាំបញ្ជាផ្ទាល់ហើយតើខ្មែរយើងនឹងចាញ់សៀមដោយរបៀបណាបងប្អូនបើបងប្អូនធ្លាប់មើលរឿងសាមកុកបងប្អូននឹងយល់ច្បាស់ថាសង្គ្រាមគឺពឹងផ្អែកខ្លាំងលើយុទ្ធសាស្ត្រនិងបញ្ញារួមទាំងសមត្ថភាពបញ្ជាទ័ពការដកថយជួនកាលគឺជាអន្ទាក់ហើយអ្នកដែលមានទ័ពច្រើនក៏មិនប្រកាសថាអាចយកជ័យជំនះបានដែរបើខ្វះយុទ្ធសាស្ត្រនិងចក្ខុវិស័យវែងឆ្ងាយហើយក្នុងកលៈទេសៈនេះសូមកូនខ្មែរកុំបាក់ទឹកចិត្តចំពោះការឈ្លានពានរបស់សៀមឲ្យសោះយើងត្រូវបង្កើនកម្លាំងសាមគ្គីឲ្យកាន់តែរឹងមាំទ្វេដងដើម្បីកុំឲ្យសត្រូវបំបែកបំបាក់យើងបានមិនថាសង្គ្រាមការពារទឹកដីសង្គ្រាមការទូតសៀមមិនអាចយកឈ្នះខ្មែរបានទេហើយខ្ញុំសូមចិត្តបងប្អូនខ្មែរយើងកុំតន់អាកាត់សេចក្តីថាខ្មែរយើងនឹងចាញ់ដោយសារគេប្រទេសធំខ្មែរយើងនឹងបាត់ទឹកដីត្រង់នេះត្រង់នោះឬមួយក៏ឥឡូវនេះយើងបានបាត់ទឹកដីត្រង់នេះត្រង់នោះយើងកុំតន់អាលវិនិច្ឆ័យបងប្អូនសូមរងចាំលទ្ធផលចុងក្រោយបងអស់បើខ្មែរយើងអន់កងទ័ពខ្មែរយើងទុនខ្សោយប្រកាសបែបនោះប្រាសាទព្រះវិហារត្រូវសៀមដណ្ដើមបានតាំងពីឆ្នាំ2008មកម្លេះមិនស្ថិតនៅលើទឹកដីខ្មែរយើងដូចឥឡូវនេះទេសូមបងប្អូនគិតដល់ចំណុចនេះផងខ្ញុំសង្កេតឃើញថាបងប្អូនខ្មែរយើងស្ទើរតែពេញប្រទេសហើយរួមទាំងខ្ញុំផងឈឺចាប់ណាស់នៅពេលដែលឃើញយន្តហោះចម្បាំងរបស់ថៃចូលមកតម្លាក់គ្រាប់បែកលើតំបន់ជនស៊ីវិលរបស់ប្រជាជនខ្មែរយើងកូនខ្មែរយើងរងទុក្ខប្រជាជនយើងរាប់សែនអ្នកត្រូវបានភៀសសឹកហើយចំនួនប្រជាជនស៊ីវិលរបស់យើងប្រជាជនស្លូតត្រង់មានអ្នកស្លាប់កើនឡើងជាបន្តបន្ទាប់ហើយសំណួរជាច្រើនដែលសួរថាតើពេលណារដ្ឋាភិបាលយើងប្រើសំណាញ់មេឃពេលណាសម្ដេចពុកបញ្ចេញសំណាញ់មេឃខ្ញុំជឿជាក់ថាអាវុធយុទ្ធបករបស់ខ្មែរយើងដែលទិញមកអស់លុយមកកកោកមិនមែនទិញយកមកទុកក្នុងសារៈបន្ទីទេដល់ពេលដល់វេលាកលៈទេសៈណាដែលអាចត្រូវប្រើខ្ញុំជឿជាក់ថាថ្នាក់ដឹកនាំយើងលោកនឹងប្រើសូមបងប្អូនកូនខ្មែរគាត់សម្គាល់ចំណុចមួយហើយនេះត្រឹមតែជាទស្សនៈរបស់ខ្ញុំទេសង្គ្រាមកម្ពុជាថៃឬមួយក៏កម្ពុជាសៀមយើងលើកនេះគោលដៅនៃសង្គ្រាមគោលបំណងនៃសង្គ្រាមគឺពីរផ្សេងគ្នាដាច់ដោយឡែកបងប្អូនសៀមវាឈ្លានពានខ្មែរជាសង្គ្រាមឈ្លានពានចង់បានទឹកដីសង្គ្រាមបំផ្លាញខ្មែរជាសង្គ្រាមសម្លាប់ប្រជាជនខ្មែរសម្លាប់កងទ័ពខ្មែរជាពិសេសគឺចង់បំផ្លាញខ្មែរនិងបានទឹកដីខ្មែរក៏ប៉ុន្តែគោលដៅនិងគោលបំណងរបស់ខ្មែរយើងគឺជាសង្គ្រាមសង្គ្រោះប្រជាជនសង្គ្រាមការពារប្រជាជននិងសង្គ្រាមទប់ទល់ដើម្បីធ្វើម៉េចឲ្យការខាតបង់របស់ប្រជាជនយើងឲ្យអាយុជីវិតរបស់ប្រជាជនយើងត្រូវបានសង្គ្រោះឲ្យបានកាន់តែច្រើនហើយជនភៀសសឹកអ្នករងគ្រោះកាត់បន្ថយឲ្យនៅសល់តិចបំផុតអញ្ចឹងបើសិនជាយើងឆ្លើយតបទៅថៃវិញតាមរយៈការលេងអាវុធធ្ងន់ខ្លាំងពេកសង្គ្រាមនឹងកាន់តែធំហើយអ្វីត្បិតថាថៃក៏រងគ្រោះធំដូចគ្នាក៏ប៉ុន្តែគោលបំណងរបស់ប្រទេសយើងគឺចង់បានសន្តិភាពយើងអត់ចង់ឲ្យសង្គ្រាមអូសបន្លាយពេលវែងសង្គ្រាមកាន់តែធំដែលធ្វើឲ្យប្រជាជនខ្មែរយើងរងគ្រោះកាន់តែច្រើនហើយពេលនេះចំនួនជនភៀសសឹករាប់សែននាក់បើសង្គ្រាមធំជាងនេះចំនួនជនភៀសសឹកនឹងកើនឡើងដល់រាប់លាននាក់អញ្ចឹងត្រឡប់មកវិញខ្ញុំនៅតែជឿជាក់លើប្រមុខដឹកនាំជាតិរបស់យើងខ្ញុំជឿជាក់លើបងវីរៈកងទ័ពយើងដែលកំពុងតែយកអាយុជីវិត
ទៅការពារប្រទេសជាតិរបស់យើងខ្ញុំជឿជាក់លើកម្លាំងសាមគ្គីរបស់ខ្មែរយើងដែលរួបរวมគ្នាអត់បែកបាក់បើយើងបែកបាក់គេយកយើងបានហើយបងប្អូនហើយចំណុចមួយទៀតដែលខ្ញុំចង់លើកឡើងបងប្អូនគឺឥឡូវនេះពិភពលោកអ្វីត្បិតថាមិនទាន់មានប្រទេសណាមួយគេមករងគ្រាប់ជំនួសប្រទេសកម្ពុជាយ៉ាងទេក៏ប៉ុន្តែគេស្គាល់សន្តានសៀមកាន់តែច្បាស់ហើយបងប្អូនថាសៀមគឺជាចោរឈ្លានពាននៃភាពខុសខើរបស់សៀមពេលនេះកំពុងតែសាយភាយពីពេញពិភពលោកបងប្អូនលើបណ្ដាញសង្គមអញ្ចឹងកម្ពុជាយើងឥឡូវនេះមិនត្រឹមតែយើងខ្លាំងខ្លួនឯងយើងការពារខ្លួនឯងបានទេយើងក៏មានអន្តរជាតិគេអាណិតគេស្រឡាញ់យើងដែរគេឃើញពីភាពរងគ្រោះរបស់យើងក៏ប៉ុន្តែបើសិនជាយើងឆ្លើយតបធ្ងន់ធ្ងរពេកក្នុងសង្គ្រាមមួយនេះយើងមិនមែនជាជនរងគ្រោះទេហើយសៀមបងប្អូននឹងស្រាប់ហើយពួកនឹងជាជាតិសាសន៍ដែលល្បិចកលខ្លាំងណាស់អញ្ចឹងរឿងល្មមពួកវានោះនឹងយកទៅបរិយារឿងថាយើងគឺជាអ្នកបកកហេតុហើយសៀមគឺជាជនរងគ្រោះអញ្ចឹងចំណុចនេះសូមបងប្អូនកូនខ្មែរមេត្តាគិតទាំងអស់គ្នាហើយនេះគ្រាន់តែជាទស្សនៈរបស់ខ្ញុំទេខុសត្រូវអីសូមពុកម៉ែបងប្អូនកុំប្រកែកកាន់